ហើយយើងចាប់ដើមទៀតហើយមកមកមកជ្រុកឡើង OK បាទ តាយកទៅយកយើងមកមើលយកក្តារយើងមកមើលធ្វើលេខមកអរិយដាក់ណែខ្ញុំថតឲ្យមើល តាមលេខ5លេខ6 អញ្ចឹង បាទ ត្រូវណា បាទ អាមុនអាមុនមិញមិនមែនថាអត់ត្រូវទេប៉ុន្តែយើងយើងថែមតិចទៅវាត្រូវនឹង pH របស់យើងណា បាទបាទ ហ្នឹងហើយមកខ្ញុំសុំមកសន្លឹកមកសុំមកសន្លឹកទៅហើយមកលាក់លាក់ចាក់គឺឲ្យគេច្បាស់តគ្នាថាបើយើងរបៀបយើងផលិតគឺយើងអញ្ចឹងតវាចូលកម្រិតហ្នឹងបានគេហៅថាអឺកម្រិតនិយាយទៅកម្រិតដែលគេចង់បានគឺកម្រិតហ្នឹងណាព្រោះអឺខ្មៅមិនមែនថាប្រើមិនបានទេប្រើបានទេតែយើងប្រើទៅយើងបោកទៅវារៀងល្មមដៃវារៀងកាប់ដៃហើយអឺពាក្យពតនឹងការផ្លឹងដែលយើងយកចំនួនលេខ5លេខ6លេខ7នេះយើងអាចប្រើបានហើយអញ្ចឹងណាហ្នឹងហើយតែអឺយើងបានយល់ហើយខ្ញុំអត់បញ្ជាក់នៅក្នុងវីដេអូច្រើនទេតែប៉ុណ្ណឹងយើងអាចចូលឲ្យអ្នកផលិត